បាទសួស្តីបងប្អូនទាំងអស់គ្នាត្រឡប់មកវិញសារជាថ្មីជាមួយនឹងមេរៀនទី4ដែលនិយាយអំពី macro recorder បាទ macro recorder នៅក្នុងនេះគឺសម្រាប់ឲ្យយើងធ្វើការ repeat action ផ្សេងៗដែលយើងចង់ឲ្យ macro នឹង record ទុកហើយនឹងយកវាប្រើប្រាស់នៅពេលក្រោយបែបធ្វើដូច្នេះគឺបានន័យថាយើងចូលទៅក្នុង developer tab click on record macro enter macro name select this workbook from drop down list click OK ដូច្នេះយើងសាកល្បងធ្វើចុចទៅត្រង់នេះបន្ទាប់មកខ្ញុំចូលទៅក្នុង developer tab ខ្ញុំ record macro ហើយខ្ញុំដាក់ឈ្មោះ format my number បន្ទាប់មក this workbook ក្នុង drop down នេះខ្ញុំយក this workbook ខ្ញុំចុច OK ដូច្នេះពេលដែលយើងធ្វើវាបានដូច្នេះហើយយើងធ្វើទៀត right click active cell បងប្អូនត្រូវដឹង active cell កុំច្រឡះឬក៏ move cell ឬក៏ទៅ select cell ណាផ្សេងអីសោះគឺ cell pointer នៅតាណាគឺត្រង់ហ្នឹងហើយ choose format number pick one in the number format box example pick currency click OK ដូច្នេះខ្ញុំចុចលើវានេះជា active cell ហើយយក format តបមកក្នុង number box នេះខ្ញុំយក currency ខ្ញុំយក currency ណាមួយក៏បានចុច OK OK stop record macro you can do another format or more like putting color bold italic or underline etc you then បន្ទាប់ពីយើងធ្វើចប់សពគ្រប់អស់ហើយគឺយើង stop record វាដូច្នេះយើង go to developer tab again click on stop recordingអូខេដូច្នេះខ្ញុំគិតថាខ្ញុំធ្វើតែមួយហ្នឹងទេហើយខ្ញុំចុច stop recording press alt F11 then you can see the code is generated ដូច្នេះចុចមើល alt F11 យើងឃើញមានថាអូ code គឺវា generate ឲ្យ automatic នៅត្រង់នេះតែម្ដងណា test enter data you enter number in any cell select those data then you press alt F8 pick your macro then click run អូខេឥឡូវយើងសាកល្បងបញ្ចូល data តាមមើលណាចូល data ដូច្នេះក្នុងកន្លែង B2 នេះបាន format ទៅហើយបញ្ចូលមួយណាក៏នៅចេញដែរខ្ញុំសាកល្បងមើលត្រង់នេះដែលខ្ញុំអត់បានធ្វើអី 3 4 5 ដក 7 ដក 5 ដូច្នេះគិតមើលចំណេញខាតអស់លេង0អូខេខ្ញុំ select វាទាំងអស់នេះបន្ទាប់មកពីខ្ញុំ select អស់នឹងហើយខ្ញុំចង់ឲ្យវាចេញ format ដុល្លារបែបនេះដូច្នេះខ្ញុំអាចចុច alt F8 ក៏បានឬក៏យើងចុចទៅលើ macro នេះក៏បានណាចុចលើ macro នេះដូច្នេះខ្ញុំចុច alt F8 ណាឬក៏ខ្ញុំចុចទៅលើ macro នេះដូចគ្នាបងប្អូនហើយបើសិនយើងបាន record ច្រើនវាមានច្រើនដូច្នេះយើងរើសទៅ macro ដែលយើងចង់ apply នេះទៅឲ្យចុច run អូខេយើងឃើញថាអ្វីដែលយើងធ្វើនៅលើនេះបាយមិនគឺវា apply មកត្រង់នេះតែម្ដងដូច្នេះមេរៀនបន្ទាប់គឺយើងនិយាយអំពី use relative reference the next lesson is use relative reference ហើយវីដេអូបែបនេះគឺមានតែនៅក្នុង www.youtube.com/c/reoptimumservice និង facebook/reoptimumservice តែប៉ុណ្ណោះសូមជួយ subscribe YouTube ម្នាក់មួយមកខ្ញុំបានជាកម្លាំងចិត្តធ្វើវីដេអូផ្សេងបន្តទៀតបាទសូមអរគុណសូមជម្រាប